10ម៉ោងហើយបងប្អូន10ម៉ោងលក់កាទៀវទៀតហើយអើយតាំងពីចាប់ដើមលក់កាទៀវមកមិនដឹងថាមួយចានមួយចានព្រមបានលុយមិនសួរទេបងប្អូនគឺមិនសួរដាច់ខាតលុយដល់ពេលយើងរកលំបាកបានដឹងយើងចេះប្រយ័ត្នចេះប្រយ័ត្នហើយចេះអឺសន្សំ ដរាបណាយើងរោបានស្រួលយើងចាយធូរតែដល់ពេលយើងរោលំបាកយើងឲ្យហ៊ានចាយធូរទេព្រោះយើងរោវាលំបាកព្រោះវាតិតងនឹងអឺនិស័យតែនិស័យបើយើងធ្លាប់ចាយលុយធំយើងត្រូវតែកែប្រែវានិស័យអ្នកខ្លះគេថាมันអាចផ្លាស់ប្ដូរបានបើសម្រាប់ខ្ញុំខ្ញុំគិតថានិស័យអាចផ្លាស់ប្ដូរបានបងប្អូនតែវាយ៉ាតែអ្នកធ្វើបានគឺជោគជ័យជោគជ័យទាំងសុខភាពជោគជ័យទាំងលុយកាក់ជោគជ័យទាំងមុខរបរអ្វីតែព្យាយាមមានត្រឹមតែព្យាយាមហៅថាការតាំងចិត្តការតាំងចិត្តហើយធ្វើវាជាប្រចាំឲ្យវាកើតជាទម្លាប់ឲ្យវាធ្លាប់កើតជានិស័យអានឹងដឹងឲ្យបានណាបងប្អូនតែយើងមិនទម្លាប់មិនបរៀនវាកើតជានិស័យវាអាចត្រឡប់កើតដូចដើមវិញអញ្ចឹង នេះថាអ្វីគេកន្លងទៅហ្នឹងវាបទពិសោធន៍មេរៀនជីវិតសម្រាប់ឲ្យយើងបានបរៀនកូនចៅបរៀនខ្លួនឯងឲ្យដឹងថាអ្វីដែលយើងដើរខុសអ្វីដែលយើងដើរត្រូវបើយើងមិនត្រូវក៏យើងមិនអាចកើតត្រូវវិញបានដែរអានោះជារឿងពិតនេះយើងគ្រប់រូបវាតែងតែមានចំណុចខ្វះខាតដែរតែសំខាន់គឺចេះកែប្រែអត់ចេះតម្រូវខ្លួនឯងអត់ចេះupdate អត់កុំនៅតែដកដាមរឿងអតីតយករឿងអតីតធ្វើជាមេរៀនបង្រៀនខ្លួនឯងឲ្យឆ្លាតជាងមុនបាទបងប្អូនគុណ។